មនាលភិក្ខុទាំងឡាយមនុស្សដែលអោបក្រសោបតែសេចក្តីខឹងក្រោធប្រៀបដូចជាមនុស្សផឹកថ្នាំពុលហើយអង្គុយរង់ចាំតែថ្ងៃស្លាប់តែប៉ុណ្ណោះលោកគ្រូហោរាសាស្ត្រឱសថបុរាណស៊ូសេងហួរដែលជាអគ្គនាយករោងចក្រនិងក្រុមហ៊ុនក៏ដូចជាគ្រឹះស្ថានឱសថ PSI និងជាប្រធានអង្គការអាហារបំពន់មនុស្សធម៌ថែទាំសុខភាពប្រជាជនកម្ពុជាជប៉ុនអូស្ត្រាលីនិងជាប្រធានសមាគមថែទាំសុខភាពសកលដែលជាសិក្ខាកាមចំនួនទី8នៃមជ្ឈមណ្ឌលជាតិស្រាវជ្រាវវេជ្ជសាស្ត្របុរាណនៃក្រសួងសុខាភិបាលលោកគ្រូឱសថបុរាណស៊ូសេងហួរក៏ជាសិក្ខាកាមចំនួនទី4នៃសមាគមអ្នកលក់ឱសថកម្ពុជាក្នុងនាមជាកូនខ្មែរឈាមខ្មែរលោកគ្រូហោរាសាស្ត្រឱសថបុរាណស៊ូសេងហួរបានខិតខំរិះរកគ្រប់វិធីលើកស្ទួយវិស័យសុខភាពមួយជីវិតនេះគិតពីជាតិសាសនានិងលើកកម្ពស់ប្រព័ន្ធអប់រំចំណេះដឹងសកលចំណេះដឹងទូទៅទាំងផ្នែកអាណាចក្រពុទ្ធចក្រនិងព្រហ្មចក្រហើយក៏បានដាក់ផែនការនៅក្នុងជីវិតធ្វើទៅតាមផែនការគ្រោងការគោលដៅទស្សនវិស័យប្រកបដោយឆន្ទៈមោះមុតក្នុងការបដិញ្ញាចិត្តធ្វើឲ្យបាននៅទី1គឺខិតខំដុតដៃដុតជើងបុករលថោតចំណេះដឹងផ្នែកអាណាចក្រពុទ្ធចក្រនិងព្រហ្មចក្រសម្រាប់កូនខ្មែរទូទាំងប្រទេសនិងទៅនៅឯបរទេសក៏អាចស្ដាប់បានតាមរយៈ YouTube Facebook និងប្រព័ន្ធ Social Media ផ្សេងៗទៀតគឺជាយាមប្រើពេលវេលាប្រឹងប្រែងក្នុងការថតផលិតកាត់តបង្កើតនៅគុណភាពវីដេអូរាប់ម៉ឺនវីដេអូជាមួយនឹង flash in សម្លេងដ៏លឺច្បាស់និងក្រុមកាមេរ៉ាមែនដែលចំណាយយ៉ាងច្រើនទៅលើវិស័យ IT នេះដើម្បីបានរាប់ម៉ឺនវីដេអូជាប្រយោជន៍ដ៏មហាសាលសម្រាប់កូនខ្មែរទូទាំងសកលលោកប្រញាប់ចូលទៅកាន់ប្រអប់ search Facebook YouTube ដោយវាយពាក្យថាស៊ូសេងហួរអសរខ្មែរសរសេរសរត្រីស័ព្ទស្រអូដកឃ្លានតិចសរស្រអេនិងងហត្រីស័ព្ទស្រអួរអសរភាសាអង់គ្លេសគឺ SOU ដកឃ្លានតិចមក SENG HOUR ចំណេះដឹងទាំងផ្នែកអាណាចក្រពុទ្ធចក្រព្រហ្មចក្រគឺមានគ្រប់ផ្នែកទាំងអស់ភាពជាអ្នកដឹកនាំ Leadership MLM Multi Level Marketing Network Marketing គឺជាបណ្ដាញឧស្សាហកម្មទីផ្សារឧស្សាហកម្មបណ្ដាញទីផ្សារអ្នកដែលជាធុរកិច្ចធុរជនដែលធ្វើឧស្សាហកម្មបណ្ដាញទីផ្សារ Network Marketing ត្រូវមកសិក្សានិងប្រឹក្សាយោបល់ជាមួយអ្នកដែលចាប់ផ្ដើមបើកកកាយបើកឆាករយៈពេលមកទល់ពេលនេះគឺ20ឆ្នាំជាងហើយដែល Network Marketing មានវត្តមាននៅក្នុងប្រទេសកម្ពុជាដែលផ្ដល់ឱកាសឲ្យមានអាហារបំពន់និងឱសថបុរាណនៅក្នុងឧស្សាហកម្ម Network Marketing ធ្វើឲ្យប្រជាជនកម្ពុជាស្គាល់អ្វីទៅជាអាហារបំពន់ក្បួនធ្វើចំនួនក្បួនតម្រាឱសថបុរាណក្បួនទាយាមក្រឡាហោរាសាស្ត្របុរាណខ្មែរក្បួនហោរាសាស្ត្រហុងស៊ុយចិនឥណ្ឌាមន្តវិជាការត្រៃលក្ខត្រៃវេទត្រៃភពត្រៃលោកត្រៃភូមិត្រៃយុទ្ធត្រៃដាមន្តវិជាការមហាទម្ងន់សម្រេចរាជសីមជុលពេជ្រកំផែងកៅស្លោពលមហានិយមស្នែលក់ដោមន្តគាថាស្នែប្រជុំមុនគិតថាស្នែរាប់ម៉ឺនវីដេអូមុនគិតថាស្រោចទឹកលើករិស័យកាត់គ្រួសកាត់ខែកាត់ឆ្នាំកាត់ឆ្នាំឆុងកាត់ឈ្មោះឆុងបង្កើតឈ្មោះហុងស៊ុយថ្មីលើករិស័យដាច់ជះបារមីក្រងថែរសាស្រោចទឹកកាត់គ្រួសលើករិស័យជាប្រចាំឆ្នាំគឺធ្វើនៅរៀងរាល់ដើមឆ្នាំកណ្ដាលឆ្នាំនិងចុងឆ្នាំដើម្បីទទួលលាភពេញមួយឆ្នាំមុនគេថាក្រុងឆេះមុនគេថាក្រុងសំរិទ្ធមុនគេថាសំកាំងស្លោពលមុនគេថាដាស់មុនគេថាដាស់ព្រះដើមឆ្នាំមុនគេថាដាស់សពសារពើដាស់លក្ខនិងលក្ខវេទមន្តមុនអាគមប្រជុំគ្រប់វគ្គគ្រប់វល់សាសនាធំធំនៅក្នុងពិភពលោកព្រហ្មញ្ញសាសនានិងព្រះពុទ្ធសាសនាយេស៊ូវគ្រីស្ទអ៊ីស្លាមសាសនានិងគ្រប់នៃសាសនាទាំងអស់បានលើកមុខវិញ្ញាណបង្ហាត់បង្ហាញឲ្យយល់ស៊ីជម្រៅផែនការទី2និងបើករោងចក្រអាហារបំពន់ឲ្យទល់ទៅបាននៅក្នុងប្រទេសកម្ពុជានាពេលអនាគតតែពេលនេះយើងបានមានភាគហ៊ុននៅក្នុងរោងចក្រនៅឯក្រៅប្រទេសតែគោលដៅនៅក្នុងជីវិតត្រូវតែបើកឲ្យទល់ទៅបានរោងចក្រ
អាហារបំពន់ដើម្បីឲ្យសេដ្ឋកិច្ចមូលនៅក្នុងប្រទេសកម្ពុជានឹងចេញទៅបូមសេដ្ឋកិច្ចពីក្រៅប្រទេសវិញតែពេលនេះយើងបានធ្វើរួចទៅហើយនៅរោងចក្រផលិតឱសថបុរាណដែលដំណើរការពីឆ្នាំ2018មកលោកគ្រូហរសាសឱសថបុរាណសុខសេងហួរបានសម្រិតសម្រាំងស្ដេចវត្ថុធាតុដើមសំខាន់សំខាន់5ទ្វីបផលិតបាននៅឱសថបុរាណប្រភេទទឹកប្រភេទស្ងោប្រភេទសូនជាគ្រាប់ប្រភេទត្រាំស្រាលក្ខនិងលក្ខគុំវត្ថុធាតុដើមស្ដេចវត្ថុធាតុដើមទឹកដីប្រទេសកម្ពុជាស្រុកខ្មែរយើងមានស្ដេចវត្ថុធាតុដើមច្រើនណាស់យើងបានរៀបចំជាភាសាអសរឡតាំងនិងបកប្រែជាភាសាអង់គ្លេសនៅមុខឆ្នាំរបៀបប្រើកម្រិតប្រើប្រសិទ្ធភាពមុខងារនៅក្នុងមុខរុក្ខជាតិនីមួយៗចំនួន 74,000 ប្រភេទដែលរុក្ខជាតិនៅក្នុងប្រទេសកម្ពុជាយើងមានដល់ទៅជាង 100,000 មុខមានន័យថា 100,000 មុខឆ្នាំជាងនៅក្នុងនោះយើងយក 71,000 មុខដែលចម្រាញ់រើសយកតែស្ដេចវត្ថុធាតុដើមយកមកផ្គុំជាមួយនឹងវត្ថុធាតុដើម5ទ្វីបទៀតដែលនៅក្នុងនោះមានដូចជាស្ដេចវត្ថុធាតុដើមទឹកដីស្រុកចិនគឺយើងជ្រើសយក90មុខទឹកដីស្រុកចិនបងប្អូនដឹងហើយគឺមានដូចជាកូដីសេបតាំងឆៅឆុងឆៅឬក៏តាំងឆុងឆៅជាស្ដេចវត្ថុធាតុដើមលេខ1នៅទឹកដីស្រុកចិនដែលមានតម្លៃស្មើនឹងតម្លៃមាសលីងជឺកៅគីស្នែងតុនម៉ាកាលក្ខនឹងលក្ខរាប់ម៉ឺនមុខយើងយកមកតែ90មុខជាស្ដេចវត្ថុធាតុដើមទឹកដីស្រុកចិនប្រទេសជប៉ុនយើងចាប់យកមកនៅបេតាក្លូខែន 1.3-1.6 ពីទឹកដីប្រទេសជប៉ុននិងម៉ាស្រូមបេតាក្លូខែន 1.3-1.6 យកពីអាហ្វ្រិកប្លេកជីសបេតាក្លូខែន 1.3-1.6 កំពូលឯកទេសទុកជាមួយនឹងដំគីដំពកមហារីកនិងជំងឺកាចកាចច្រើនទៀតទឹកដីអាមេរិកអាកៃបេរីប្លូបេរីក្លូរ៉ូហ្វីលម៉ូរីងាម្រុំអាឡូវ៉ារ៉ាប្រទាលកន្ទុយក្រពើប្លែកស៊ីសាមីនល្ងខ្មៅសាសាអ៊ីនស៊ីដាច់ប្រេងសំដែងផ្កាយម៉ាកាដាច់វត្ថុធាតុដើមសម្រួលជំនួយសុខភាពបរោះប្លែកជីសម៉ាស្រូមបេតាក្លូខែន 1.3-1.6 ជាស្ដាច់ប្លែកជីសខ្មៅដែលបានដាំដុះនៅទឹកបឹងដប្រៃស្ដាច់ទៀបរាំងgraviola lutein ឯកទេសភ្នែកផលិតចេញពីផ្កា maringol propolis royal chili ដាច់ខ្មុំនិងស្ដាច់កូនខ្មុំ rybrands original oriza ដាច់ប្រេងសម្រូបស្រូវ propolis and royal chili ស្ដាច់ខ្មុំនិងស្ដាច់កូនខ្មុំស្ដាច់វត្ថុធាតុដើមទឹកដីអូស្ត្រាលីទឹកដីជប៉ុនគឺស្ដាច់ផ្កាថ្ម calcium okinawa fish oil និង krill oil omega 3 plusQ10 ស្ដេចខ្លាញ់ត្រីសាឡមុននិងស្ដេចខ្លាញ់គ្រៀលអយដែលពូកែក្នុងការដុតខ្លាញ់កអត់ប្រយោជន៍ក្នុងរាងកាយមនុស្សតុងកាត់អាលីនិងរ៉េតយិនសិនស្ដេចវត្ថុធាតុដើមទឹកដីកូរ៉េនិងស្មៅវៃក្រាស់ស្ដេចវត្ថុធាតុដើមទឹកដីឥណ្ឌានិងវត្ថុធាតុដើមជាច្រើនទៀតដែលយើងមិនអាចរៀបរាប់អស់លក្ខហើយបូកគុំជាមួយនឹងស្ដេចវត្ថុធាតុដើមស្រុកខ្មែររាប់រយមុខដែលផលិតបានស្រាឱសថបុរាណ5ទ្វីបលក្ខណៈអន្តរជាតិគ្មានពីរនៅលើโลกធាតុផ្សំជាង1000មុខដែលកូនខ្មែរគឺលោកគ្រូឱសថបុរាណស៊ូសិងហួរបានផលិតយ៉ាងអស្ចារ្យបំផុតនៅក្នុងពិភពលោកស្ដេចស្រាឱសថបុរាណបើក្រលៀនជាក្តីសង្ឃឹមថ្មីសម្រាប់បងប្អូនពុកម៉ែលោកតាលោកយាយដែលដាច់សរសៃឈាមគូក្បាលស្លាប់មួយចំហៀងខ្លួនកូនចៅមានសង្ឃឹមឡើងវិញហើយប្រញាប់មកឲ្យលឿនកុំទុកឲ្យយូរករណីដាច់សរសៃឈាមគូក្បាលស្លាប់មួយចំហៀងខ្លួននេះគឺថាត្រូវតែប្រញាប់ឲ្យលឿនបំផុតបើសិនជាទើបតែថ្មីថ្មី2 3ថ្ងៃ4 5ថ្ងៃមួយសប្តាហ៍គឺអាចកោះរយៈពេល2 3ថ្ងៃមួយសប្តាហ៍មករកសភាពដើមវិញគឺសុខភាពជាធម្មតាវិញតែបើកើត3ខែ5ខែ1ឆ្នាំ2ឆ្នាំ3ឆ្នាំ4ឆ្នាំ5ឆ្នាំនឹងរយៈពេលនៅក្នុងការជាបាលគឺត្រូវប្រើរយៈពេលដូចគ្នាគឺរយៈពេល3-4ខែ3-4 5ខែ3-4 5ឆ្នាំមានន័យថាឈឺទុករយៈពេលប្រមាណត្រូវមើលរយៈពេលប៉ុណ្ណោះត្រឡប់ទៅវិញទើបអាចមកសុខភាពប្រក្តីដូចដើមវិញឱសថបុរាណប្រភេទស្ងោជួយឲ្យមានកូនពិតតាមប្រាថ្នាសម្រាប់អ្នកកាលយូរឆ្នាំអត់មានបុត្រអត់មានកូនគឺកើតទុកលំបាកចិត្តតឹងតែងចិត្តកុំអស់សង្ឃឹមពេលនេះប្រញាប់មកឆ្នាំខ្មែរមានកូនពិតលោកគ្រូឱសថបុរាណស៊ូសិញហួរគឺពិតជាជួយលោកអ្នកបានចង់កូនភ្លោះ2ភ្លោះ3គឺពិតជាបានក្នុងពេលនេះប្រញាប់មករកឆ្នាំខ្មែរមានកូនពិតតាមប្រាថ្នារបស់លោកគ្រូឱសថបុរាណស៊ូសិញហួរ
ពិតជាជួយលោកអ្នកបានបើលឺហើយប្រញាប់រੂរួនឲ្យលឿនអត់មានពេលដំណើរដំងយូរទេចូលចងចាំថាលោកអ្នកមិនត្រូវរស់នៅក្នុងភាពចៃដន្យរស់នៅរងចាំជំងឺមកដល់នោះឡើយត្រូវតែប្រយ័ត្នឲ្យបានខ្ពស់កុំមើលស្រាលជំងឺកុំគិតថាខ្លួនឯងមានសុខភាពធម្មតាព្រោះរាល់ថ្ងៃមនុស្សជាតិយើងរស់នៅក្នុងសុខភាពមិនពេញលេញគឺសុខភាពមិនពេញលេញនោះបើបណ្ដែបណ្ដោយនឹងក្លាយទៅជាជំងឺរ៉ាំរ៉ៃនិងជំងឺកាចសាហាវកុំនៅយឺតយូរប្រើការពារទុកមុនសម្រាប់អ្នកដែលសុខភាពមិនពេញលេញបងប្អូនអាចជួសឈាមយកទៅពិនិត្យបានតើគ្រប់ប្រូតេអ៊ីនទេគ្រប់វីតាមីនទេមានលើខ្លាញ់លើស្ករទេខ្វះជីវជាតិសរសៃទេប្រព័ន្ធផ្លូវអាហារដែលមានបញ្ហាទេប្រកាសជាមានគ្រាន់តែតិចនឹងច្រើនតែប៉ុណ្ណោះបើមិនពិនិត្យសុខភាពជាប្រចាំក្នុងរយៈពេល3ទៅ6ខែយើងប្រកាសជាមិនអាចដឹងនោះឡើយត្រូវធ្វើការពិនិត្យសុខភាពជាប្រចាំខែដូចយើងទម្លាប់ថែទាំសុខភាពមាត់ធ្មេញគឺ6ខែយើងលាងធ្មេញសម្អាតធ្មេញម្ដងគឺដូច្នោះដែរដូច្នេះត្រូវធ្វើតេស្តសុខភាពពិនិត្យឈាមមើលជាប្រចាំខែដើម្បីវិភាគរោគសញ្ញាទូទៅឲ្យបានដឹងជាមុននៅមូលហេតុដែលធ្វើឲ្យកើតរោគហើយយើងធ្វើការព្យាបាលទៅតាមមូលហេតុដែលធ្វើឲ្យកើតរោគនោះគឺឫសគល់ដើមហេតុដើមចមដែលនាំឲ្យកើតរោគឧទាហរណ៍ដូចជាទឹកនោមផ្អែមគឺមកពីខ្សោយបេតាសេលំពេងដែលมันអាចផលិតឬក៏បញ្ចេញអង់ស្លីនទៅគ្រប់គ្រងជាតិស្ករនៅក្នុងឈាមបានដូច្នេះយើងត្រូវធ្វើឲ្យបេតាសេលគឺកោសិកាលំពេងនេះមានធម៌ពលផលិតអង់ស្លីនតាមធម្មជាតិកុំព្យាយាមចាក់អង់ស្លីនសពនិមិត្តគឺថាត្រូវញ៉ាំអង្ករសម្រពជាប្រចាំការទទួលទានអង្ករសម្រពជាប្រចាំខែគឺធ្វើឲ្យសុខភាពល្អកោសិកាបេតាសេលំពេងល្អឬក៏យើងត្រូវប្រអាហារអំពូនជាប្រចាំខែនិងឱសថបរាណជាប្រចាំខែដើម្បីអ្វីដើម្បីឲ្យកោសិកាលំពេងទទួលបាននៅ gamma original គឺស្ករធញ្ញជាតិបំលែងលឿនសម្រាប់ផ្ដល់ធម៌ពលដល់ការផលិតអង់ស្លីនតាមធម្មជាតិទៅគ្រប់គ្រងជាតិស្ករនៅក្នុងឈាមចង់លំអិតទៅស្ដាប់នៅក្នុង YouTube ដោយវាយពាក្យថាស៊ូសេងហួរចំណេះដឹងសុខភាពផែនការទី3បេសកកម្មដ៏ក្តៅកគុកចំពោះផលិតផល Spirulina ដែលកំពុងតែផ្ទុះការគ្រប់គ្រងយ៉ាងខ្លាំងទូទាំងផ្ទៃប្រទេសកម្ពុជានិងពិភពលោកលោកគ្រូហរសាឱសថបរាណស៊ូសេងហួរដែលជាអគ្គនាយករោងចក្រក្រុមហ៊ុននិងគ្រឹះស្ថានឱសថ PSI កំពុងតែដុតដៃដុតជើងផលិតនៅស៊ូសេងហួរ King of Spirulina ទាំងការផលិតនិងដឹកជញ្ជូនផ្គត់ផ្គង់ stock ឲ្យបានទាន់ពេលវេលាដោយការគ្រប់គ្រងទូទាំងផ្ទៃប្រទេសនិងក្រៅប្រទេសដូចនេះតំណាងចែកចាយនិងសាខាទាំងអស់និងអ្នកដែលប្រុងខ្លាយជាតំណាងចែកចាយសាខាសមាជិកលក់ត្រូវធ្វើការតាក់ទងយ៉ាងបន្ទាន់ប្រញាប់ក្នុងការកម្មង់ស្តុកទុកជាមុនជាមួយនឹងរោងចក្រ PSI របស់លោកគ្រូឱសថបរាណស៊ូសេងហួរដែលរោងចក្រធានាបាននូវគុណភាពដើមតម្លៃផ្ទាល់ជាមួយនឹងរោងចក្រជាមួយនឹងឯកសារផ្លូវច្បាប់ពេញលេញគ្រប់ក្រសួងបញ្ញត្តិបញ្ជីការ FDA នៃក្រសួងសុខាភិបាលពាណិជ្ជកម្ម Trademark ស៊ូសេងហួរ Spirulina ស៊ូសេងហួរ King of Spirulina ស៊ូសេងហួរ Super King of Spirulina រាល់ថ្ងៃនេះទោះបីជាចំណេញតិចពេលខ្លះបិចយកលុយចំណេញបន្តិចបន្តួចនេះមកឆ្លៀតធ្វើរង្វាន់គឺថែមផលិតផលឌុប Promotion ថែមផលិតផលឌុបយ៉ាងអស្ចារ្យយ៉ាងលើសលប់និងឆ្លៀតថែមនៅរង្វាន់ទូរស័ព្ទម៉ូតូឡានមាសផ្ទះនិងរង្វាន់លុយសុទ្ធជាច្រើនទៀតទៅដល់សាខាតំណាងចែកចាយនិងសមាជិកលក់ទាំងអស់ទូទាំងផ្ទៃប្រទេសនឹងកំណត់ថ្លៃលក់ឲ្យទៅអតិថិជនក្នុងតម្លៃសមរម្យបំផុតដែលកូនខ្មែរស៊ូសេងហួរខំធ្វើអស់ពីលទ្ធភាពគឺធ្វើអស់ដុតដៃដុតជើងឲ្យបងប្អូនគឺធ្វើអស់ពីកៅបីដងពីដួងចិត្តដោយការអាណិតស្រឡាញ់ដោយសារតែស៊ូសេងហួរនេះមានឈាមជ័រជាខ្មែរជាកូនខ្មែរមានឧត្តមគតិស្នេហាជាតិចង់លើកស្ទួយសាសនាជ្រងពន្លឺព្រះធម៌ព្រះពុទ្ធសាសនាឲ្យភ្លឺឡើងវិញដោយអត់មានយកយុទ្ធសាស្ត្រសំដាយល្ខោនដើរចែកលុយថត់បោះទូបការគ្រប់គ្រងផលិតផលអត់ចែកចែកតែលុយចែកមួយញាក់រាប់លានអ្នកចែកម្នាក់ញាក់រាប់លានអ្នកញាក់ដើម្បីភាពល្បីល្បាញក្នុង social media ក្នុង Facebook ដើម្បីសូបទាញសាខាសមាជិកតំណាងចែកចាយមកកាត់ស្តុកឲ្យលក់ថ្លៃគឺស៊ូសេងហួរអត់អាចប្រើរូបភាពបន្លំសំដាយល្ខោនបែបហ្នឹងទេអត់មានពេលធ្វើរឿងអត់ប្រយោជន៍ចឹងទេដូចលោក Bill Gates គាត់និយាយថាម៉េចបងប្អូនលោក Bill Gates គាត់និយាយថាធ្វើមនុស្សធម៌ដើម្បីជំនួយនិងមួយឃ្លាទៀតធ្វើជំនួយដើម្បីមនុស្សធម៌យើងមើលទៅដូចស្រដៀងគ្នាណាស់ក៏ប៉ុន្តែធ្វើមនុស្សធម៌ដើម្បីជំនួយបើប្រទេសជប៉ុនគេចាត់ទុកថាជារឿងដ៏ថោកទាបបំផុត
នៃការថតបង្ហោះពង្វក់តាមសូសលមេឌៀតែបើធ្វើជំនួញដើម្បីមនុស្សធម៌មានន័យថារកវិធីសាស្ត្រជោគជ័យនៅក្នុងមុខជំនួញហើយយកលុយទៅធ្វើមនុស្សធម៌គឺធ្វើដោយស្ងាត់ស្ងាត់នោះទើបមានតម្លៃអ្វីដែលលោកគ្រូឱសថបុរាណស៊ូសេងហួរធ្វើបាននៅពេលនេះគឺរោងចក្រឱសថបុរាណមានហើយនៅក្នុងប្រទេសកម្ពុជានៅឡើយតែដើមទុននឹងការផ្ដល់នៅដីសម្រាប់ធ្វើកសិដ្ឋាននិងរោងចក្រអាហារបំពន់តែមួយទៀតគឺបានសម្រាប់ធំណាស់សម្រាប់វិស័យសុខភាពព្រោះអាហារបំពន់និងឱសថបុរាណនេះមានគុណតម្លៃណាស់ហើយប្រើផ្គុំគ្នាពូកែណាស់និងមានគុណប្រយោជន៍ណាស់សម្រាប់ប្រទេសជាតិមនុស្សជាតិទូទាំងពិភពលោកឯណោះហើយបើយើងធ្វើរោងចក្របានទាំងឱសថបុរាណទាំងអាហារបំពន់យើងនឹងគ្រប់សេដ្ឋកិច្ចនៅក្នុងប្រទេសកម្ពុជាយើងមិនឲ្យហូរចេញទៅក្រៅប្រទេសហើយបើយើងនាំផលិតផលទៅចែកចាយនៅបរទេសបានទៀតគឺយើងបានទៅស្រូបទាញសេដ្ឋកិច្ចពីក្រៅប្រទេសមកជួយប្រទេសកម្ពុជាយើងទៀតហើយធ្វើឲ្យតម្លៃរត់តល្អមហាសែនល្អសម្រាប់ប្រជាជនយើងហើយបើសិនជាយើងមានកញ្ចប់ថវិកាពីបងប្អូនដែលជួយឲ្យរោងចក្រដំណើរការទៅបានដើម្បីយកផលិតផលមកចែកដល់ប្រជាជនប្រើដោយមិនគិតថ្លៃទៀតគឺលោកគ្រូអរសាឱសថបុរាណស៊ូសេងហួរនឹងសម្រេចនៅគោលដៅដ៏ធំបំផុតគឺនៅក្រមមណ្ឌលសុខភាពទាំងអស់នៅក្នុងប្រទេសកម្ពុជាយើងប្រជាជនអាចបើកដោយឥតគិតថ្លៃនៅអាហារបំពន់និងឱសថបុរាណមិនដឹងថាសប្បាយចិត្តប៉ុណ្ណាទេនេះជាមហិច្ឆតាដ៏ធំជាផែនការដ៏ធំបំផុតជា masterផ្លែននៅក្នុងជីវិតរបស់លោកគ្រូឱសថបុរាណស៊ូសេងហួរដែលត្រូវដើរនៅក្នុងផ្លូវដ៏លំបាកនិងសែនមហាឆ្ងាយពិសេសតើការសម្រេចចិត្តរបស់មហាជនខ្មែរស្គាល់ទេមនុស្សពិតនិយាយពិតស្គាល់ទេមនុស្សដែលធ្វើដើម្បីជាតិនិងសាសនាពិតប្រាកដដែលស្រឡាញ់ជាតិនិងសាសនាពិតប្រាកដចេញពីកៅបីដងហើយឲ្យជនណាឲ្យអ្នកណាបើឲ្យលោកគ្រូឱសថបុរាណស៊ូសេងហួរជាអ្នកក្តាប់នៅសេដ្ឋកិច្ចនេះទោះតែងើបជ្រងសូគ្នាក្នុងការគ្រប់គ្រងគ្រប់នៃផែនការរបស់លោកគ្រូឱសថបុរាណស៊ូសេងហួរឲ្យបានសម្រេចព្រោះជាផែនការដែលមានមហាគុណប្រយោជន៍ប្រយោជន៍មហាសាលសម្រាប់ប្រទេសជាតិសង្គមជាតិនិងមនុស្សជាតិទូទាំងពិភពលោកដែលរាល់ថ្ងៃនេះជាយឹមណាស់ធ្វើមុខចំណេញតិចបំផុតសម្រួលតម្លៃខ្លាំងបំផុតទៅដល់អតិថិជនហើយជាយឹមឲ្យរស់ទាំងសាខាទាំងតំណែងចែកចាយនឹងសមាជិកលក់ទាំងអស់អាចរស់បានជាមួយនឹងផលចំណេញគឺចំណេញ 50% ខ្លាំងណាស់ច្រើនណាស់អញ្ចឹងរោងចក្រគឺស្ដួចទុនណាស់ស្ដួចដង្ហើមណាស់ក្នុងការបន្តទាំងការផលិតស្តុកដឹកជញ្ជូននិងចំណាយទៅលើទាំងបុគ្គលិកកម្មករគឺអស់ច្រើនណាស់ហើយត្រូវចំណាយក្នុងប្រព័ន្ធផ្លូវច្បាប់អស់ច្រើនទៀតសូមឲ្យមហាជនយល់និយាយនឹងគឺនិយាយពិតពីសង្វាក់នៃផលិតកម្មពីគ្រប់នៃដំណើរការទាំងអស់រាល់ថ្ងៃដេកអត់លក់ទេគិតគ្រប់ជំរាទាំងអស់មនុស្សពិតនិយាយពិតធ្វើពិតផែនការពិតគឺលំបាកអញ្ចឹងបើប្រជាជនយកលុយទៅពូនកើលើបុគ្គលដែលខុសមិនយកលុយមករុញនៅផែនការពិតមនុស្សពិតនិយាយពិតក្នុងការដឹកនាំផែនការគម្រោងដើម្បីជ្រោងផែនការដែលបានរៀបរាប់ខាងលើជាគម្រោងការពិតសម្រាប់សង្គមជាតិប្រទេសជាតិសាសនានិងមនុស្សជាតិទូទាំងពិភពលោកគ្មានទីណាដែលមានតម្លៃដល់ធូរអស្ចារ្យយ៉ាងនេះទេទាំង spirulina គិតគីឡូគិតតោនបើចង់រកស៊ីផ្នែកអាហារបំពន់ផ្នែកឱសថបុរាណមកចាប់ដៃជាមួយនឹងរោងចក្រគាំទ្ររោងចក្រដើម្បីសម្រេចផែនការបន្តបន្ទាប់ទៀតទាំង spirulina ទាំងដំណាប់ផ្លែ plum សម្រាប់សម្រក់ទម្ងន់ស្រក់គីឡូតាមប្រាថ្នាជួយតាក់ទងអ្នកទល់លាមកឬដងបាទប្រកែណាដំណាប់ពត្រាប្រៃ plum ថ្នាំខ្មែរមានកូនពិតតាមប្រាថ្នាប្រភេទស្ងោប្រភេទស្រាឱសថបុរាណ5ទ្វីបធាតផ្សំជាង 1,000 មុខលក្ខណៈប្រវត្តិសាស្ត្រសម្រាប់ប្រទេសកម្ពុជានិងពិភពលោកគឺលោកគ្រូឱសថបុរាណស៊ូសេងហួរបានផ្គុំនៅវត្ថុធាតុដើម5ទ្វីបនៅក្នុងពិភពលោកដែលមានធាតផ្សំមកជួបគ្នាគឺ 1,000 មុខជាងសម្រាប់ជំងឺទូទៅគ្រប់ប្រភេទទាំងអស់ពិសេសដាច់សរសៃឈាមខួរក្បាលស្លាប់មួយចំនួនខ្លួនផ្លូវភេទជំងឺគេងអត់លក់ឈឺក្បាលរ៉ាំរ៉ៃនិងជំងឺទូទៅទាំងអស់ដែលអាចទំនាក់ទំនងមកតាមរយៈលេខទូរស័ព្ទ0882551 ប្រព័ន្ធ smart 086242457ប្រព័ន្ធ mobitel 095247557ប្រព័ន្ធ smart 086កេរ326ប្រព័ន្ធ mobitel មួយខ្សែទៀត095កេរ326 metphone មួយខ្សែទៀត097កេរ4641នឹង Telegram មកឧត្តមភរិយាខ្ញុំបាទគឺអគ្គនាយិកាឆនឆវី
069ការ៉េ375 095ការ៉េ375ផលិតផលទាំងអស់ត្រូវដាក់នៅទីតាំងដែលស្ងួតក្រោម15អង្សាសេត្រូវតោមតាមប្រភេទជំងឺទាំងអស់ទៅតាមការណែនាំនៃមុខផលិតផលនីមួយៗនិងប្រភេទជំងឺនីមួយៗចង់បានសុខភាពល្អត្រូវរួមផ្សំជាមួយការហាត់ប្រាណស្របទៅតាមវ័យការរស់នៅជាមួយបរិស្ថានដែលធម្មជាតិបរិសុទ្ធមានខ្យល់បរិសុទ្ធហូបអង្គរសម្រូបដែលមានអូរីសណលផ្គុំមកបន្ថែមទៀតគឺវាសំខាន់ណាស់សម្រាប់ជួយកោសិកាលំពេងពូជប៉ុនបានសិក្សាច្បាស់ណាស់ដែលលោកគ្រូឱសថបរាណស៊ូសិង្ហួរបានរៀននៅប្រទេសជប៉ុនគឺដុកទ័រប្រទេសជប៉ុនបានបង្ហាត់បង្ហាញមកច្បាស់ណាស់ថាបញ្ហាដែលផលិតនៅហៅថាម៉ាស៊ីនកិនស្រូវបូតអស់សល់តែបដូងកនេះគឺធ្វើឲ្យបាត់នៅប្រេងកទុស្រូវភ្នែកស្រូវនិងសម្បកស្រូវដែលធ្វើឲ្យបាត់នៅអូរីសណលហ្គាម៉ាអូរីសណលនេះគឺមានសារៈប្រយោជន៍ណាស់ដែលមានប៉ូលីសាច់រាយគឺស្គរបំលែងលឿនលក្ខណៈជាសរសៃសម្រាប់ឲ្យបេតាសេលំពេងកោសិកាបេតាសេលំពេងនេះគ្រប់ថាមពលសម្រាប់ផលិតអង់សាលីនសម្រាប់យកទៅគ្រប់គ្រងជាតិស្ករក្នុងឈាមដោយធម្មជាតិដែលមិនចាំបាច់ចាក់អង់សាលីនសពនិមិត្តក្បាលពោះនោះទេដែលនាំឲ្យខូចលំពេងនិងលែងដំណើរការហើយត្រូវចាក់មួយជីវិតគ្មានថ្ងៃជាទេបងប្អូនត្រូវគិតពីអាហារកែច្នៃគ្រប់ប្រភេទ fast food ភេសជ្ជៈកំប៉ុងគ្រប់ប្រភេទទាំងអស់កុំសប្បាយជាមួយនឹងភេសជ្ជៈកំប៉ុងពេកកុំវក់ជាមួយនឹងការញាក់រង្វាន់ឡើយឲ្យថែសុខភាពគេថាស្រឡាញ់ខ្លួនឲ្យស្ងួនចំណីណាបងប្អូនពាក្យចាស់លោកពលខុសទេបងប្អូនមួយថ្ងៃបងប្អូនត្រូវគេងឲ្យបាន6ម៉ោងយ៉ាងតិចឬក៏8ម៉ោងឬក៏12ម៉ោងព្រោះធម្មជាតិព្រះអាទិត្យលិចត្រូវគេងរះនៅពេលភ្ញាក់បងប្អូនត្រូវធ្វើការហូបទឹកអាល់កាឡាញដែលមានរ៉ែគ្រប់ហូបទឹកមុនចូលគេងហូបទឹកមុនទៅងូតទឹកហូបទឹកពេលភ្ញាក់ពីគេងហូបទឹកមុនហូបអាហារ15នាទីនិងក្រោយហូបអាហារបាន15នាទីហូបទឹកមុនទៅហាត់ប្រាណ5នាទីហូបទឹក2លីត្រកន្លះទៅ3លីត្រក្នុងមួយថ្ងៃជាប្រចាំថ្ងៃថែទាំសុខភាពជាមួយអាហារបំពន់ឱសថបុរាណជាប្រចាំថ្នាំខ្មែរពូកែណាស់ថ្នាំខ្មែរយើងមានប្រភេទថ្នាំដេកត្រាំថ្នាំមូជក់ថ្នាំស្ពង់ថ្នាំត្រាំស្រាថ្នាំដុសជាមួយទឹកអង្គរជាមួយទឹកដូងភ្លើងថ្នាំប្រភេទស្ងោថ្នាំប្រភេទត្រាំស្រាថ្នាំខ្មែរសូនជាគ្រាប់ថ្នាំខ្មែរគ្រប់នៃប្រភេទទាំងអស់ដែលរៀបរាប់ខាងលើនេះគឺពូកែពិតណាស់ថ្នាំខ្មែរមូជក់មូចុកថ្នាំខ្មែរបៀកបិទអំថ្នាំខ្មែរដែលប្រើតែធូបវិជាប្រើមន្តអាគមព្យាបាលមន្តវិជាការវេទមន្តក្នុងការព្យាបាលគឺលោកគ្រូឱសថបុរាណស៊ូសេងហួរបានដើរស្រាវជ្រាវក្រងគ្រប់ក្បួនតាមនិគមជនបទព្រៃភ្នំដងចឡងដងអូគ្រីបបតាភ្នំធំភ្នំតូចព្រៃជ្រៅព្រៃក្រាស់លោកគ្រូឱសថបុរាណស៊ូសេងហួរបានឆ្លងកាត់ការលំបាកយ៉ាងខ្លាំងក្នុងរយៈពេល3ឆ្នាំទើបក្រងក្បួនបានទាំងអស់ហើយក៏បានដើរសិក្សាក្បួនតម្រាទូទាំងពិភពលោកដែលលោកគ្រូឱសថបុរាណស៊ូសេងហួរបានក្រងនៅមេរៀនក្បួនតម្រាឱសថបុរាណពិភពលោកគ្រប់នៃ5ទ្វីបជាពិសេសប្រទេសសំខាន់សំខាន់ចំនួន720ប្រទេសនៅក្នុងពិភពលោកដែលសម្បូរវត្ថុធាតុដើមដោយបកប្រែជាភាសាខ្មែរនិងមានអក្សរភាសាអង់គ្លេសនៅពីខាងក្រោមគឺហត់នឿយណាស់រយៈពេល3ឆ្នាំនឹងដើរក្រៅប្រទេស720ឆ្នាំដើរជាង20ប្រទេសបញ្ញាប់ចូលទៅ YouTube វាយពាក្យថាស៊ូសេងហួរក្បួនតម្រាអសត់បរានពិភពលោកហើយក៏អាចសិក្សាគ្រប់ផ្នែកគ្រប់មេរៀនទាំងអស់គ្រប់វគ្គគ្រប់វល់ស៊ូសេងហួរពុទ្ធប្រវត្តិស៊ូសេងហួរប្រវត្តិសាស្ត្រស៊ូសេងហួរមន្តវិជ្ជាការស៊ូសេងហួរភាពជាអ្នកដឹកនាំ leadership ស៊ូសេងហួរ MLM network marketing ស៊ូសេងហួរចំណេះដឹងសុខភាពជាដើមឡាក់នៅក្នុងប្រអប់ search YouTube វាយទៅនឹងឃើញហើយគ្រប់វីដេអូហើយទៅ subscribe channel YouTube ស៊ូសេងហួរពុទ្ធប្រវត្តិស៊ូសេងហួរអាណាចក្រពុទ្ធចក្រព្រហ្មចក្រមានទាំងអស់ក្បួនមុនវិជ្ជាការមានទាំងអស់ក្បួនមុនវិជ្ជាការត្រៃលក្ខត្រៃវេទត្រៃភពត្រៃលោកក្បួនទស្សន៍ទាយហោរាសាស្ត្រក្បួនយាមកលាខ្មែរចិនឥណ្ឌាមាននៅទីនោះទាំងអស់ផែនការទី4លោកគ្រូឱសថបរានស៊ូសេងហួរដែលមានប្រវត្តិជាថ្នាក់ដឹកនាំដំបូងគេនាំអាហារបំពន់ network marketing ទីផ្សារអាហារបំពន់ទីផ្សារឧស្សាហកម្មអនាគតទីផ្សារ network marketing បានចូលមកក្នុងប្រទេសកម្ពុជាយើងជិត20ឆ្នាំមកហើយលោកគ្រូស៊ូសេងហួរធ្លាប់ជាមេបណ្ដាញ001ដែលមានភាគហ៊ុនជាមួយនឹងក្រុមហ៊ុនបរទេសទាំងនោះដែលមានជិត20ក្រុមហ៊ុនហើយមួយខែមួយខែសមត្ថភាពដែលបំបែកឯកតកម្មគឺអាចចំណេញមួយខែមួយខែរាប់លានបាតក៏ប៉ុន្តែបរទេសតែងតែបញ្ឆោតឲ្យខ្មែរយើងធ្វើឲ្យផលិតផលល្បីហើយលក់ជាលក្ខណៈ trading វិញគឺឈូស network ចោលដែលធ្វើឲ្យមេបណ្ដាញបាត់បង់នៅផលចំណេញយ៉ាងច្រើនការឆ្លងកាត់នៅបទពិសោធន៍និងទទួលការបណ្ដុះបណ្ដាលយ៉ាងច្រើន
ស្រូបយកចំណេះដឹងផ្នែក leadership ភាពជាអ្នកដឹកនាំហើយមានបទពិសោធន៍ដោយឆ្លងកាត់នៅ system បែងចែកប្រចាំនិញជាច្រើនមាន binary មាន matching stair step trinary matrix mega matching binary twin uni level ជាដែនលក្ខនឹងលក្ខដោយជួបបញ្ហាដែលបរទេសចេះតែបញ្ឆោតខ្មែរយើងឲ្យសាងសង់នៅគ្រប់បែបយ៉ាងទាំងអស់នៅការពង្រីកទីផ្សារឲ្យទូលំទូលាយឲ្យល្បីល្បាញហើយក៏បំលែងខ្លួនទៅជាគ្មាន network វិញលុប account ឈូស system នេះគឺជាការខាតបង់យ៉ាងធំធេងនៃធុរកិច្ចរាប់សែនរាប់លាននាក់នៅក្នុងប្រទេសកម្ពុជាយើងដែលបាត់បង់ឱកាសផលចំណេញនៃផលចំណូលក្នុងឧស្សាហកម្មបណ្ដាញទីផ្សារ network marketing ដែលខំសាងបណ្ដាញ network យ៉ាងលំបាកដូចនេះលោកគ្រូអសតបរានស៊ូសេងហួរត្រូវតែបង្កើតនៅគម្រោងសាងសង់អគារអូហ្វីសឲ្យធំសរសេរស៊ីស្ទឹម MLM ឡើងសម្រាប់អ្នកពូកែលក់គឺសរសេរស៊ីស្ទឹម Trading លក់ផ្ទាល់ជាមួយនឹងរោងចក្រ System Master Stock Trading ជាមួយតម្លៃផ្ទាល់ជាមួយនឹងរោងចក្រជាស៊ីស្ទឹមប្រភេទ Uni Level ដែលឲ្យចំណេញកប់ទៅលើការដែលពូកែលក់នឹងសម្រាប់បងប្អូនមួយភាគទៀតដែលចូលចិត្តសាងឧស្សាហកម្មបណ្ដាញទីផ្សារគឺលោកគ្រូអសតបរានស៊ូសេងហួរដែលជាកំពូលថ្នាក់ដឹកនាំនៅក្នុងឧស្សាហកម្មបណ្ដាញទីផ្សារនៅក្នុងប្រទេសកម្ពុជាយើងដែលមានរយៈពេលជិត20ឆ្នាំមកនេះគឺថាជ្រើសរើសយកប្រព័ន្ធ binary twin ដែលឲ្យចំណេញ twin នេះរហូតទៅដល់រាប់រយ level ជាច្រើនរយ level នេះជាប្រព័ន្ធដែលត្រូវបំផុតនឹងចំណូលទ្វេកើនហើយអាចរស់ជាមួយនឹង network នេះបានយើងនឹងចាប់ផ្ដើមអោបគ្នាសាជាថ្មីដើម្បីអនាគតដ៏ភ្លឺស្វាងប្រកបទៅដោយចំណូលដែនកំណត់និងចំណូលប្រកបដោយនិរន្តរភាពស្ថិរភាពយ៉ាងមានលំនឹងបំផុតយ៉ាងកក់ក្ដៅបំផុតព្រោះលោកគ្រូអសុទ្ធបរានស៊ូសិង្ហួននេះធ្លាប់ជាមេបណ្ដាញធ្លាប់ជួយចាប់ឆ្អែកដែរបងប្អូនហើយដឹងណាស់ថា system ណាដែលគួរតែធ្វើគឺយល់គ្រប់ក្បាច់គ្រប់ clay របស់ system របស់បរទេសគឺយល់អស់ហើយយើងត្រូវតែបង្កើត system ដែលល្អបំផុតដែលក្រុមហ៊ុនហ៊ានឲ្យ 90% ទៅលើសមាជិកមានន័យថាក្រុមហ៊ុនសល់តែសាច់ប្រាក់ 10% ទៅប៉ុណ្ណោះសម្រាប់ទប់ចំណាយផ្សេងៗគឺក្រុមហ៊ុនចាយ 70% 20% លើ stock និង 10% សម្រាប់ទប់ចំណាយផ្សេងៗនេះគឺលាតត្បាងទាំងអស់ឲ្យដឹងទាំងអស់គ្នាឲ្យយល់ទាំងអស់គ្នាគ្មានអីលាក់បាំងគ្មានអីអត់កំបាំងទេហើយគ្មានពុតត្បុតលោក network បរទេសទេឬក៏ network មួយចំនួនដែលបកគលខ្លះបានបង្កើតឡើងដើម្បីតែមានបានខ្លួនឯងដើម្បីតែល្បីឈ្មោះខ្លួនឯងព្រោះជាមនុស្សដែលយល់ធម៌មនុស្សដែលកំពុងតែជាប់នៅនាមរូបជាប់នៅរូបធម៌មិនដើម្បីអនាគតនៃអ្នកធុរកិច្ចទាំងអស់ទេគឺទី1ដើម្បីល្បីឈ្មោះទី2គឺដើម្បីលុយអ្នកប្រាជ័យច្រើនអ្នកជោគជ័យតែមួយកញុំទូចទោះគ្នាលេចកើតរត់បែកក្រុមទៅបើកក្រុមហ៊ុនផ្សេងផ្សេងផ្សេងគ្នាអត់ជោគជ័យទេធ្វើបែបនេះនោះលោកគ្រូសន្យាថានឹងធ្វើឲ្យមានការបើកនៅទំព័រប្រវត្តិសាស្ត្រថ្មីសម្រាប់កូនខ្មែរយើងឲ្យជោគជ័យក្នុងវិស័យបណ្ដាញទីផ្សារហើយអាចយកបណ្ដាញទីផ្សារនេះ One Code One World នេះទៅក្តោបសេដ្ឋកិច្ចអន្តរជាតិបានទូទាំងពិភពលោកវិសាលភាពគឺអាចពង្រីកទៅកាន់ពិភពលោកបាន One Code One World ជាមួយនឹង System ដែលត្រូវ System ដែលដើរត្រឹមត្រូវគឺចំណេញដបងតិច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 ក៏ប៉ុន្តែយូរទៅរីកមាឌហើយមានស្ថិរភាពមានលំនឹងទៅថ្ងៃក្រោយដែលយើងបើកឲ្យផ្ទៃកម្មសិទ្ធិនេះបានទៅដល់7ចំនួនមនុស្សលោកគ្រូអសតបរានស៊ូសេងហួរបានធ្វើការក្រងគ្រប់មេរៀនទាំងអស់សម្រាប់អ្នកចូលចិត្តអានសៀវភៅគឺមួយក្បាលកំរាស់ខ្ទង់2ច្អាមមួយក្បាលនេះគឺមានគ្រប់ផ្នែកទាំងអស់ចំណេះដឹងផ្នែកអាណាចក្រពុទ្ធចក្រព្រហ្មចក្រភាពជាអ្នកដឹកនាំនិងគ្រប់ក្បួនទាំងអស់ដែលបានចងក្រងមកនេះគឺមាននៅក្នុងសៀវភៅនឹងទាំងអស់ហើយមួយវគ្គមួយវល់នេះគឺមួយក្បាលនេះមានមួយក្បាលនេះនៅក្នុងដៃទុកមើលតកូនតចៅហើយថែនៅក្បួននេះឲ្យបានណាកូនខ្មែរឡើយជាមនុស្សខ្លឹមឡើយជាមនុស្សដែលមានគុណភាពគឺត្រូវបុកគ្រឹះឲ្យមាំ upgrade your ability ការអភិវឌ្ឍនូវសមត្ថភាពគឺប្រព័ន្ធការគិតដ៏ត្រឹមត្រូវឲ្យកូនខ្មែរយើងមានប្រព័ន្ធការគិតដ៏ត្រឹមត្រូវពីព្រោះមនុស្សកាលណាមានប្រព័ន្ធគិតដ៏ត្រឹមត្រូវហើយមនុស្សទៅដឹកនាំគ្រប់វិស័យទាំងអស់ប្រទេសជាតិរីកចម្រើនគ្រប់វិស័យទាំងអស់ចំណុចទី5ផែនការទី5លោកគ្រូអសតបរានស៊ូសិង្ហបានត្រៀមដីរួចស្រេចអស់ទៅហើយសម្រាប់ training leadership វិបស្សនាកម្មដ្ឋានកម្មវិធីសម្រាប់ជប់លៀងហូបចុកជុំគ្នាដែលមិនចាំបាច់ជួលសន្តាគារពិសេសសម្រាប់វ័យជាចូលដល់វ័យចាស់គឺវិបស្សនាកម្មដ្ឋានកន្លែងវិបស្សនាកម្មដ្ឋានទូលំទូលាយសម្រាប់សិក្សាទាំងអស់តាំងពីពុទ្ធប្រវត្តិកัปកថាពុទ្ធវង្សនិង 84,000 បឋមខណ្ឌក្បួនសមាធិក្បួនវិបស្សនាកម្មដ្ឋានច្បាប់ធម្មជាតិអប់រំសម្អាតចិត្តឆ្ពោះទៅរកសម្បត្តិមហាអមតៈមហានគរនិព្វានដែលលើសពីសម្បត្តិមនុស្សសម្បត្តិទេវតាសម្បត្តិទេវតាមានអី
ខ្លះបងប្អូនគឺសម្បត្តិទេវតាទេវតាទាំង6ជាន់មានចតុមហារិកាតាវតឹងយាមាតុសិតនេះតុសិតាណានិមមាសវតីប្រនិមមាសវតីទេវតាមាន6ជាន់ព្រំ16ជាន់អរូបព្រំ4ជាន់នោះគឺជាសម្បត្តិដែលមហាអស្ចារ្យលើសពីសម្បត្តិមនុស្សសម្បត្តិទេវតាគឺសម្បត្តិអមតៈមហានគរនិព្វានគិតធំមើលឆ្ងាយការប្រមាលមើលឆ្ងាយមានក្តីសុបិនមានគោលដៅ master plan នៅក្នុងជីវិតហើយនការគោលដៅជាក់លាក់ប្រញាប់ចូលរួមទាំងអស់គ្នាដើម្បីជោគជ័យទាំងផ្លូវជីវិតជាបុត្រជនជីវិតជាអ្នកជំនួញនិងភេទជាអ្នកបួសនាពេលអនាគតត្រូវបំពេញបេសកកម្មឲ្យលឿនបំផុតដើម្បីយើងទៅទីកន្លែងវិបស្សនាកម្មដ្ឋានជាទីដ៏ស្ងប់សុខតែពេលនេះយើងត្រូវបំពេញឲ្យលឿននៅបេសកកម្មដែលបានលើកឡើង4ខាងលើនិងបេសកកម្មទី5គឺជាបេសកកម្មចុងក្រោយក្នុងឆាកជីវិតចូលទៅ follow page ដាក់ following see first ដើម្បីចូលទៅរៀននិងឃើញការផុសនៅមេរៀនថ្មីថ្មីក្នុង Facebook ដោយវាយស៊ូសេងហួរសត្រីស័ព្ទស្រអូសស្រអេងងោហត្រីស័ព្ទស្រអួរអសងលេ SOUSENGHOUR ចុច following ដាក់ see first ឬក៏ favorite និងចូលទៅ subscribe នៅ channel YouTube ស៊ូសេងហួរអាណាចក្រពុទ្ធចក្រព្រហ្មចក្រហើយចុចហ៊ូកដឹងដាក់ select យក all video ហើយប្រឹងរៀនតាមរយៈ video នៅក្នុង Facebook និង YouTube ត្រូវតែចូលទៅ follow page Facebook និងចុច subscribe នៅ YouTube ហើយប្រឹងរៀនមានបិចមានសភៅក្រងក្បួនប្រមោកូនប្រមោចៅមករៀនមកក្រងក្បួនហើយនឹងមកយកសភៅមួយក្បាលកំរាស់ពីចំអាមដែលមានទាំងផ្នែកអាណាចក្រពុទ្ធចក្រនិងព្រហ្មចក្រហើយយកសភៅនោះទៅទុកប្រចាំតកូលគឺថែមើលអានប្រកបដោយការថែទាំខ្ពស់បំផុតបើមានទូដែកអានហើយយកទៅទុកក្នុងទូដែកជាក្បួនចំណេះដឹងដល់មហាសាលក្នុងចក្រវាលទាំងផ្នែកអាណាចក្រពុទ្ធចក្រនិងព្រហ្មចក្រថែក្បួននេះបង្រៀនតកូនតចៅរហូតរៀងទៅ